ហូបបង្រៀនឃើញអសអញ្ចឹងទៅហូហើយអញ្ចឹងទៅ អភិធម្មបាទម៉ាត់អភិធម្មអភិធម្មសំខាន់បើម៉ាត់ម៉ាត់ បាទ អញ្ចឹងសួរថាចាប់ការចេញអានេះអានេះយើងជាបំបីអានេះសួរការចេញរស់ការនេះវាចេញមកជាតិណាមានទឹកមានដីមានភ្លើងមានខ្យល់ជាតិ4នេះបានមានខ្លួនការនេះមក អូ ក៏មានជាតិ4បានការមានខ្លួន បាទ អាណាអញ្ចឹង ដូចមនុស្សយើងដែរហ្នឹង អញ្ចឹងយើងមិនអញ្ចឹង បាទ យើងអ្វីដែលដែលចេញពីជាតិ4មក ហើយឃើញអសហោះចេញមកអញ្ចឹងហ្មង អាតោគឺថាយើងដូចថាដូចថាយើងស្មិចទេណាភ្លឹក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 អញ្ចឹងមើលដូចយើងវីដេអូអញ្ចឹង អូហើយយើងអង្គុយឬមួយក៏មិនក៏ដេកឬក៏របៀបម៉េច បើយើងកាន់សមាធិក៏បានដែរយកអតិទៅកាត់អិនសេនេះអញ្ចឹងមិន ហើយយកឃើញដែលលោកមកហ្នឹងឃើញរូបមកបង្រៀនឬមួយក៏របៀប ឃើញគេស្អីលោកនេះ រៀងមិនទៅ ញៀនក្នុងញៀន រៀងលោកមិនស្លៀកពាក់អីរបៀបមិន អានេះវាក្នុងញៀនបាសង់ អូ បានខាន់ថាលោកអត់មានកោ ស្តៀងព្រះដែរ ថាដូចគេគូនោះមិនចឹងណា អញ្ចឹង តក់ដូចភ្នួងអញ្ចឹងណាអាគេគូនោះគេធ្វើមានដូចប្លាស្នោះអានេះអត់ទេជាសក់លោកហ្មង អូ បួងដូចបួងអញ្ចឹងហ្មង ដូចយើងសក់បួងមែនទេ បួងមែនទេនេះដូចបួងវិលបួងអញ្ចឹងតែបើគេគូនោះថាណាគេគូប្រាក់មានគេទៅរៀនដូចប្លាស្នោះហ្នឹងអត់ចឹងទេ អូ លោកនិយាយ មកបង្រៀនហ្នឹងនិយាយភាសាខ្មែរហ្នឹង និយាយភាសាខ្មែរបុនបងលោកបង្រៀនតាំងពីសាច់ អូ អានេះវាបង្រៀនតាំងពីសាច់ក៏លោករៀនភាសាលោកអត់ចេះទាំងអានេះលោកអត់ចេះទាំងអស់ បាទ ភាសាទាំងអាមេរិកកាំងបារាំងអង់គ្លេសកូរ៉េថៃឡង់អាម៉ង់អីចេះទាំងអស់ភាសាហើយបើគេនិយាយអីយើងអាចដឹង ខ្ញុំឯងដឹងដែរ ដឹងបើគេនិយាយភាសាចិនយើងអាចដឹងចិនបើគេនិយាយភាសាយួនយើងអាចដឹងយួនហ្នឹងហ្នឹងចឹង អូ អាមេរិកកាំងយើងដឹងអាមេរិកកាំង បាទ ភាសានេះលោកគិតដឹងភាសា ហើយខ្ញុំឯងនិយាយកើតដែរ ណា និយាយកើតដែរ និយាយកាំងហ្នឹង និយាយភាសានោះបានដែរ ណា ចាផោចេះជឿចាផោ នេះផងឯថាផងឯថាថានេះមិនដែរបើថាបើអានគ្រប់ឆ្នងនេះនិយាយភាសាដាក់គ្នាបានតា អញ្ចឹង មើលតែគេនិយាយឥឡូវគេនិយាយអត់ដល់យើងអាចតាមបានហើយគេនិយាយចិនយើងអាចនិយាយបកដាក់ទៅវិញចិនណាបើគេនិយាយខ្មែរយើងដឹងតែខ្មែរយើងអាចបើគេនិយាយភាសាយួនយើងអាចដឹងយួនភាសាយួនអើភាសាឥណ្ឌាយើងដឹងភាសាឥណ្ឌា អូឥឡូវខ្ញុំឯងនិយាយភាសាអីមួយមកបានដែរ ណា និយាយភាសាអីមួយបានដែរ ភាសា ភាសាអីក៏បានដែរ អានេះចាំងតែក្រាត់ទេណា ហ្នឹងហើយឥឡូវស្អីក៏ដែរនិយាយទៅវាជាប់ក្នុងនេះ ជាប់ ហ្នឹងហើយខ្ញុំឯងនិយាយមកភាសាមកនិយាយភាសាអី ភាសា ហ្នឹងហើយ ឧលីបាយជីញួរអាឆាខាចាក់ឌូម៉ាណៃទីវ៉ាចន្ទធัวអានេះ ហ្នឹងភាសាអី អាហ្នឹងវាបញ្ចូលអាហ្នឹងលោកថាឥណ្ឌាក៏ថាបានដែរ អូ អាហ្នឹងចឹង បាទ មិនថាពាក្យច្រើនបើរិចាំលោកនិយាយផ្លោតិចអូតែមិនចាំង អឺអូមើលខ្ញុំឯងនិយាយអីមកភាសាទៀតមើល បើថៃច្រើនច្រើនបើថៃច្រើនបៃ ហ្នឹងហើយនិយាយមើល បៃណៃថៃច្រើនទឹកពាក្យបៃ បាទ ហើយពាក្យពាក្យបៃណៃ បើនិយាយមើលនិយាយបានដែរនិយាយកើតដែរ កើតដែរបើនេះកើត ហ្នឹងហើយនិយាយមកបន្តិចមកបន្តិចមើលនិយាយបានជួបមើលខ្ញុំឯងនិយាយអីឲ្យមកពី3ម៉ាត់មកទៀតមកនិយាយអីក៏បានដែរ ហើយចាំតាទៅ ចេះថតដែរទុកឯកសារក៏ស្ដាប់តែខ្ញុំឯងនិយាយទៅវានៅក្នុងហ្នឹង ចាក្នុងហ្នឹងហ្នឹងខាតចូលខាតចូល មើលដាក់អីមកភាសាទៀតមើលបល័យបាទកស្អីមិញមើលកស្អីមិញហ្នឹងថាកស្អីមិញកអី ក៏តាក់ក៏ចាអ្នកដឹងក៏បានថ្លាថ្លែងតែងពឹងប្រាប់ហ្នឹងអ្នកដឹងចរាចក៏បានថ្លាថ្លែងតែងចាំបាច់សម្រាប់អាចជាគ្រាក៏បានថ្លាថ្លែងតែងជានេះបីបីរសាការពារធានាបានដីសុកអញ្ចឹងទៅហ្នឹងក៏ អូហើយមានអីអីមកតួទៀតមើល ខ្ញុំមកទួអានេះវាអានេះក៏មានខខខចាក់ដូចគ្នាហ្នឹងអានេះចូលនៅគ្នាខចាក់អ្នកដឹងខបានថ្លាថ្លែងតែងពឹងខប្រាប់ហ្នឹងដឹងចរាចខបានថ្លាថ្លែងតែងបាច់សម្រាប់ឲ្យទៅមុខខបានថ្លាថ្លែងតែងចាក់ទុកចាក់ទៅមុខទៅអ្នកដឹងបានខ ផលបានស្លាស្លែងតែមិនជិតបញ្ជាក់ពីហេតុផលអ្នកយល់ដឹងហ្នឹងទៀត អូរៀនតាមមើលឃើញអញ្ចឹងទៅឃើញ យើងរៀនដេកវីដេអូនេះ អូតែមាននិស្ស័យបានរៀនអញ្ចឹង ទៅចឹងចឹង មុនដំបូងព្រះគី គឺ ឥឡូវព្រះគីលោកទៅណាបាត់ហើយ នេះកើតប្រាក់គីលោកពងលោកពងកើតគូខោនេះខោនេះខោបារាំង បាទ បិលឯង50ជុំ ហឹម 50ជុំចឹង បាទ ចឹងមកហើយបក50វិញទៀត អូ បក50វិញលាស្អាតដែរ ហឹម នៅថងថងដែរហើយបើអត់លាវិញនឹងណាយសាន ហឹម នឹងឡិចនឹងកើតណាអានេះ អូលោកវិល អានបិលតែគឺបិល អូហើយព្រះគីនេះស្លៀករបៀបម៉េច ណា ព្រះគីស្លៀក ព្រះអគីបើយើងនិយាយទៅប៉ុន្តែលោកថាលោកព្រះអគីលោកថាអញ្ចឹងណា បាទ លោកព្រះអគីឯសៃព្រះអគីគេថាសៃព្រះអគីបានណា អូហើយយកឃើញរូបរាងលោកដែរ ឃើញ ស្លៀកពាក់របៀប មុខមៀមមៀមហ្មងណាចហ្មង អូហើយស្លៀកពាក់ស្បង់អីគេរបៀបម៉េច អានេះវាបើនិយាយ ឬក៏សខ្លាឬមួយក៏ស្បង់លោក ព្រះអគីអគីនេះវាស្បង់វាដូចរៀងរឿរឿវិញឯងរឿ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 ដូចអានេះរបៀបដូចរបៀបធម្មយុទ្ធអញ្ចឹងតែគេធម្មយុទ្ធរឿរឿអញ្ចឹង អូ មិនក្រុមជាចេះដូចចង់មកយើងចឹង អូក្រុងដូចស្បង់ចពោអញ្ចឹងដែរ បងបដូចយើងចឹង បាទ ថាចឹង ហឹម ហើយយើងមិនដឹងថាគេដែរលោកថានេះលោកអង្គហៅព្រះអង្គព្រះអគី បាទ គឺអត់ហៅអីស្អីណា បាទ អង្គព្រះអគីអង្គបចិនស្រី អូព្រះអង្គព្រះគីហ្នឹងផ្សេងចឹងទៅដល់ពេលបញ្ចិនស្រីផ្សេងទៀតឥឡូវព្រះគីហ្នឹងដែរមកជួយលោកតាដែរ លោកដឹងថាកម្លាំងយើងសលោកដូរដូរឲ្យបចិនស្រីលោកមកគង់នៅខាងអាសាមើលការកតថ្ងៃ អូ ហើយលោករៀនទូមានអភិធម្ម អូ យើងរៀនយើងចេះយើងដឹងចឹង ហឹមអូដែរចឹងតែមាននិស្ស័យខ្ពស់ហើយលោកតារាល់ថ្ងៃនេះណា ខ្ញុំនៅគូ សុកតកៅសុក ឃុំគូ ភូមិគូ ឃុំគូខេត្តអែស្រុកតាមក៏ខេត្តកែវ អូតាមកក់ខេត្តតកៅលោកតាពនាមអី បាទ តាឈ្មោះអី ខ្ញុំហ៎ បាទ ខ្ញុំទៅជឿន ជឿនបញ្ជនមកឥឡូវ បជនណា បាទ បជនខ្វះមួយឆ្នាំទៀតចិត្តហ៎ អូហើយបដៅធ្លាប់ធ្វើទាហានអីមកហឹង ទៅហ៊ានម៉ែខំមកហឹងខ្ញុំមិនខ្លាចខ្ញុំ បាញ់លើបាញ់ក្រោមមិនដឹងអស់ ដឹងអស់ទៅ ហឹមតែអ្នកមានបទពិសោធន៍ខ្លាំងហើយចឹងតែបានលោកតាជួយចឹងបានរួច កុំមានគេថែតាខ្ញុំ បាទ បាននៅដែរ អរគុណណាស់តា ខ្ញុំវាយកប់ស្រូវនេះខ្ញុំវាយកប់ស្រូវឆ្នាំចិត្តមួយចិត្ត3ក៏ខ្ញុំវាយកប់ស្រូវ បាទ កប់ស្រូវយើងនេះ អូ រយៈនេះទៅមកចូលវត្តភូមិភ្នំឯងខ្ញុំវាយវត្តភូមិភ្នំអឺ